ខ្ញុំសង្ខេបឲ្យខ្លីគឺថាអ្នកមានគឺជាមនុស្សម្នាក់ដែលខ្លាប់ដោះគំនិតបាទហើយនៅពេលដែលមានគំនិតហើយគឺមាននេះថាហ៊ានយកគំនិតនឹងទៅទៅទៅអនុវត្តហ្នឹងហើយនៅពេលដែលគាត់អនុវត្តគាត់អត់ធ្វើលេងលេងនេះបាទគាត់ធ្វើមែនទែនហ្នឹងហើយគាត់គាត់ធ្វើមែនទែនគាត់ធ្វើមែនទែនហើយគាត់ពុះពៀរទាំងថ្ងៃទាំងយប់ហើយបើសិនជាគាត់មើលឃើញចំណុចខ្វះខាតថាគាត់មិនអាចគ្រប់គ្រងបានមិនអាចដឹកនាំបានគឺថាគាត់ខិតខំប្រឹងប្រែងអនុវត្តខ្លួនឯងបាទ ប្រធាន leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំតើតោលោកអុយនិយមមនីឬក៏អត្តនីយ៉ាងម៉េចទៅចំពោះកែបប៉ុននិងភាពជាអ្នកមានអឺខ្ញុំចូលធ្វើការដំឡើងនៅពេលដែលអាចណៃចូលបំរើការងារដំឡើងជាមួយអ្នកមានខ្ញុំរកមិនតាន់ដឹងថាការពុតខ្ញុំមិនគិតថាឯងការពុតស្អីទៅអាអ្នកមានវាមាននៃស្អី វាបានប្រយោជន៍អីជិះហ្នឹងអឺហើយមិនមិនបានវាអាចคลายទៅជាអ្នកមានបានអ្ហេអញ្ចឹងបើសិនជាខ្ញុំទាញនិយមន័យក្នុងការឲ្យស្អីទៅហៅថាភាពជាអ្នកមានឬអ្នកមានខ្ញុំគាត់ថាអ្នកមានគឺអ្នកអ្នកមានដំបូងគេបំផុតគឺថាគឺជាអ្នកដែលមានកម្រិតវិជ្ជាមានពាកថាមានកម្រិតវិជ្ជាពីព្រោះអឺការប៉ັດអ្នកមានអាចអាចត代យ តម្រូវថាទលតែអ្នករៀនបានខ្ពស់ណាបានអាចខ្លាយជាអ្នកមានបានឬក៏ទលតែអ្នកនឹងមានទ្រពសម្បត្តិម៉ែអ៊ូចែកមកនៃទាំងទាំងគេហៅថាទាំងក្ឆេទាំងក្ឆេមកបានអាចខ្លាយជាជាអ្នកមានបានទេណាហើយមួយទៀតអ្នកមានក៏មិនសំខាន់ថាអីទលតែអ្នកឯងមានឱកាសបានអាចខ្លាយទៅជាអ្នកមានអញ្ចឹងមានន័យថាអ្នកមានគឺជាមនុស្សដែលមានគណិតដោះចេញមកដោយមិនចាំបាច់ថាទលតែអ្នកឯងរៀនខ្ពស់ បានមានគណិតអ្នកមានគឺជាមនុស្សម្នាក់ដែលមានគណិតទៅទៅទៅបង្កើតលុយទោះបីជាខ្លួនគ្មានលុយហើយអ្នកមានគឺជាមនុស្សម្នាក់ដែលអឺកាហៅថាមានគណិតនៅក្នុងការធ្វើអាដាញ់នៅអាវ័យដែលដែលដែលអុមាថាបើគាត់នៅក្រគេក្រដូចគ្នាគាត់គេគិតអត់ឃើញបើនៅគាត់គិតឃើញអញ្ចឹងខ្ញុំមកឲ្យតម្លៃទី1ទៅលើអាដាញ់គណិតហ្នឹងហើយមួយទៀត យើងមើលឃើញចំណុចទី2ដែលដែលយើងអាចឃើញយើងឃើញថាការពិតគំនិតហ្នឹងมันมันប្រកាសថាគ្រាន់តែមានគំនិតហ្នឹងក៏ក៏អាចคลายទៅជាជាអ្នកមាននេះណាបាទអឺសំខាន់បំផុតគឺមនុស្សយើងខ្លះគេហៅថាច្បាស់ហើយនៅតែមនហេនបាទច្បាស់ហើយនៅតែមនហេនអញ្ចឹងវាមានអ្នកដែលคลายទៅជាអ្នកមានគ្រាន់ថាអឺអាចថាច្បាស់បើហេលគ្នាឬគ្រូជួនកាលច្បាស់មិនដល់គេផងប៉ុន្តែគាត់ គាត់គាត់មានតេក្រីក្លាហានជាងណាណាក្លាហានក្នុងការហ៊ានហ៊ានបដ្ឋយនៅក្នុងការធ្វើអឺប៉ុន្តែខ្ញុំចង់បញ្ជាក់ថានយមន័យពាក្យអធិបដ្ឋយនៅក្នុងភាសារបស់អ្នកមាននេះអត់ចង់តម្ដៅទៅលើថាអឺបដ្ឋយប្រឋាននៃទាំងតឹងទឹះទេគឺកាពិតមូលហេតុដែលគាត់ហ៊ានបដ្ឋយដោយសារតែគាត់មានលក្ខណៈសម្បត្តិមួយទៀតណាគឺគាត់គឺជាមនុស្សម្នាក់ដែលមានការបដាញ្ញាចិត្តខ្ពស់ហើយ អឺដូចខ្ញុំឆ្លៅជ្រាវទៅខ្ញុំជួបពាក្យមួយហ្នឹងអឺអានេះវាជាពាក្យពាក្យមួយដ៏ខ្លឹមរបស់អ្នកមានដែរថាมันសំខាន់ថាអឺការសម្រេចចិត្តនឹងត្រូវទេគឺសំខាន់គឺថាចំពោះអ្នកមានមានន័យថាការបើថាសម្រេចធ្វើអីមួយហើយគឺថាធ្វើទល់តបានសម្រេចធ្វើទល់តបានជោគជ័យអញ្ចឹងមានន័យថាគាត់មានការតាំងចិត្តខ្ពស់មែនទេណាការតាំងចិត្តខ្ពស់មែនទេចំណុចដែលយើងអាចទាញភ្ជាប់បន្ថែមទៀតគឺការប៉ មនុស្សយើងវាអត់មានដោយចៃដនគឺវាមានដោយការខិតខំដោយដោយការឧស្សាហ៍ព្យាយាមហ្នឹងតែយើងអ្នកក្រទេដែលយើងចេះតែយល់ច្រឡំថានៅពេលដែលឃើញគេមានយើងចេះតែមានអារម្មណ៍ថាគេមានគេសប្បាយណាស់គេស្រួលណាស់ហ្នឹងប៉ុន្តែយើងអត់បានដឹងដល់អាការលំបាកនៅពីក្រោយខ្នងគេទេយើងអត់បានដឹងថាការខិតខំប្រឹងប្រែងរបស់គេហ្នឹងប៉ុណ្ណាទេយើងឧទាហរណ៍ថា យើងអ្នកក្របានតដល់ថ្ងៃឈប់សម្រាកនឹងយើងជុំមិត្តជុំភ័ក្រនឹងជប់គ្នាស៊ីផឹកអូយសប្បាយណាស់បាទអ្នកខ្លះក៏នឹងមាន bia មានអាប៉ោងមកលេងនឹងកិលកិលមានអារម្មណ៍ថាសប្បាយប៉ុន្តែមនុស្សដែលចង់មានគឺថាគាត់គាត់លើសពីកាឧស្សាហ៍ព្យាយាមនឹងទៀតមានន័យថាពេលវេលាដែលដែលនៅសល់ដែលដែលដែលយើងធម្មតានឹងយើងត្រូវប្រើប្រាស់ ក៏វត្តចោលតេដើម្បីយល់ថាហ្នឹងសបាយហ្នឹងគាត់ខិតខំប្រឹងប្រែងរៀនសូត្រគាត់ខំដើម្បីអភិវឌ្ឍចំណេះដឹងនិងជំនាញរបស់គាត់ទៀតហ្នឹងអញ្ចឹងបន្ថែមពីលើឱកាសការឧស្សាហភាយាមហ្នឹងគឺមានន័យថាអ្នកមានគឺជាអ្នកដែលខិតខំប្រឹងប្រែងអភិវឌ្ឍខ្លួនឯងហ្នឹងជាប្រចាំបាទជាព្យាយាមអភិវឌ្ឍខ្លួនឯងជាប្រចាំហើយនៅពេលដែលគាត់អភិវឌ្ឍខ្លួនឯងជាប្រចាំហ្នឹងយើងឃើញថាយើងត្រូវត្រូវយល់ពីពាក្យមួយឃ្លាទៀតថា គ្មានអ្នកមានណាម្នាក់ដែលអត្តមត្តភាពហ្នឹងអញ្ចឹងអាពាក្យដែលយើងធ្លាប់និយាយថាឃើញថឹងឺมันต้องចេះអីផងមានដែរហ្នឹងដែញរៀនបានតែបន្តិចធ្វើអ្នកមានបានដែរខ្ញុំចង់ឆ្លៀតឱកាសនេះគឺថាចង់បញ្ជាក់ដែរបើនៃដែលនិយាយនៅក្នុងនេះគឺយើងដែលយើងថាអ្នកគ្មានអ្នកមានណាម្នាក់ដែលអត្តមត្តភាពដោយសារតែការពុតអ្នកមានវាកើតមកពី គេកៅថារឿងរឿងភ័យខ្លាចមួយថាយើងខ្លាចតើពេលដែលយើងបង្កើតស្ថាប័នទៅយើងគ្រប់គ្រងគេអត់បានយើងដឹកនាំគេអត់កើតអញ្ចឹងនៅពេលដែលគាត់មានការភ័យខ្លាចថាគ្រប់គ្រងគេមិនបានដឹកនាំគេមិនកើតហ្នឹងអញ្ចឹងគាត់ទោះបីជាគាត់រៀនបានតិចប៉ុណ្ណាគាត់នៅតែខិតខំប្រឹងប្រែងស្ rawValue រៀនសូត្រនឹងជាប្រចាំណាបាទស្ rawValue រៀនសូត្រប្រចាំរហូតដល់យូរយូរទៅគាត់គឺជាមនុស្សដែលប្រកែខੰងគ្រប់គ្រងប្រកែខੰងដឹកនាំ ហើយមិនត្រឹមតែពូកែខាងគ្រប់គ្រងនិងដឹកនាំនេះគាត់មានទេពកោសលគាត់មានការប៉ិនប្រសប់នៅក្នុងការគ្រប់គ្រងមនុស្សនិងដឹកនាំមនុស្សជាងដែលយើងរៀនតែមួយមុខក៏ប៉ុន្តែយើងវាខ្វះការភ័យខ្លាចយើងអត់ដែលយើងបានអនុញ្ញាតបាត់មកយើងអត់ភ័យខ្លាចថាយើងគ្រប់គ្រងគេអត់បានដឹកនាំគេអត់បានប៉ុន្តែចំណែកអ្នកដែលដែលដែលគាត់ដែលคล้ายទៅជាអ្នកមានគឺថាគាត់មានចំណុចភ័យដូចជារូបខ្ញុំជាស្ដេចស្ដែងហ្នឹងគឺ ពីពីពីមួយខែទៅមួយខែគឺយើងភ័យថាឯងយើងមិនចង់ឲ្យស្ថាប័នយើងទៅនៅពីមុខយើងទេព្រោះខ្លាចលោតកាណានៅពីមុខយើងយើងវាទាញវាថយក្រោយវិញព្រោះយើងមិនអាចគ្រប់គ្រងបានយើងមិនអាចដឹកនាំបានអញ្ចឹងយើងរមែងតែតែភ័យថាយើងត្រូវតែថិតទៅពីមុខស្ថាប័នរបស់យើងដើម្បីធ្វើឲ្យប្រកាសថាយើងអាចគ្រប់គ្រងវាបានយើងអាចដឹកនាំវាបានហ៎ហើយមួយទៀតយើងក៏មានការភ័យខ្លាចថាបើស្ទិនជាយើងមិនអាចគ្រប់គ្រងមនុស្សយើងបានមិនអាចដឹកនាំគេបានគេអាចនឹងរត់ចេញពីយើង ហើយយើងចាប់តាមទិពតោសថាងឃើញថាពួកហ្នឹងមិនស្ដង់អីឃើញជាវាបានបន្តិចនឹងវារត់ចោលយើងបាទអញ្ចឹងយើងត្រូវធ្វើប្រកាសថាអឺមែនគេរត់ចោលយើងដោយសារយើងអន់ទេគឺយើងត្រូវគិតថាគេនៅជាមួយយើងដោយសារយើងបកាយជាងមុនហ្នឹងហើយអឺមួយទៀតដេញជាជាចំណុចខ្ញុំយល់ថាជាចំណុចចុងក្រោយហើយក៏ជាខ្លឹមបាទអឺណាបាទជាជាចាស់ថាគេជាជាខ្លឹមរបស់អ្នកមានណា គឺរឿងគេហៅថាអាច័តទូលាយហ្នឹងច័តទូលាយហើយការពិតតកតងជាមួយនឹងច័តទូលាយនេះគឺក្នុង2ឆ្នាំចុងក្រោយដែលដែលខ្ញុំបានមើលទៅលើការស្រាវជ្រាវរបស់លោកគុំឃើញថាយើងយើងឃើញមានអ្នកមានទាំងអស់ហ្នឹងគេចាប់ផ្ដើមអ៊ុតគ្នាពីរឿងការងារសង្គមការងារសបអរោះណាហ្នឹងហើយដបងដបងការពិតយើងខ្ញុំខ្លួនឯងខ្ញុំគិតថាក៏មិនជាខុសគ្នាពី សហក្រិនមួយចំនួនឬអ្នករោសីមួយចំនួនណាពួកយើងគិតថាអាយយើងខំរកចងងប់រឿងអីយើងយករបស់នឹងទៅចែកគេបាទបាទប៉ុន្តែដល់ពេលឥឡូវយើងគិតបញ្ច្រាស់មកវិញយើងគិតថាកកពត់បើមិនដូច្នេះយើងអាចជួយឲ្យសង្គមយើងរីកចម្រើនយើងស្រួលរោសីជាងអាដែលយើងខំប៉တ်ទបៀតទ្រាំទម្បត្តិនឹងទុកហើយមើលនៅក្នុងទុកឲ្យសង្គមយើងរហមរហាមណាហ្នឹងហើយឲ្យក៏បានកំណត់នឹងដែរខ្ញុំក៏នឹកឃើញដល់អាដែល សម្តីមួយឃ្លារបស់ដាញ់អតិតៈប្រធានទីតីសហរដ្ឋអាមេរិកចនអេហ្វខេនណឌីដែលគាត់ថាសង្គមមួយបើមិនអាចជួយអ្នកក្របានសង្គមហ្នឹងក៏មិនអាចការពារអ្នកមានបានដែរអញ្ចឹងបានខ្ញុំគិតថាអីការពុតយើងមានហ្នឹងគឺកាតព្វកិច្ចរបស់យើងមួយគឺមានន័យថាន័យដ៏សំខាន់មួយគឺថាយើងត្រូវទៅជួយអ្នកក្រអញ្ចឹងដើម្បីជួយអ្នកក្របានយើងត្រូវបើកចិត្តឲ្យទូលាយហ្នឹងទាំងខែបឲ្យគ្លៃគឺថាអ្នកមានគឺជាមនុស្សម្នាក់ដែលខាប់ដោះកំណត់បាទ ហើយនៅពេលដែលមានកំណត់ហើយគឺមានន័យថាហ៊ានយកកំណត់នឹងទៅទៅទៅអនុវត្តហ្នឹងហើយនៅពេលដែលគាត់អនុវត្តគាត់អត់ធ្វើលេងលេងនេះបាទគាត់ធ្វើមែនទែនហ្នឹងហើយគាត់គាត់ធ្វើមែនទែនគាត់ធ្វើមែនទែនហើយគាត់ពុះពៀរទាំងថ្ងៃទាំងយប់ហើយបើសិនជាគាត់មើលឃើញចំណុចខ្វះខាតថាគាត់មិនអាចគ្រប់គ្រងបានមិនអាចដឹកនាំបានគឺថាគាត់ខិតខំប្រឹងប្រែងអនុវត្តខ្លួនឯងបាទហើយនៅពេលដែលគាត់មានការរីកចម្រើនគឺគាត់ជាមនុស្សម្នាក់ដែលបើកចិត្តយ៉ាងទូលាយ ដើម្បី ত্রিম លក្ខណៈជាស្រាច់ដើម្បីជួយគេឲ្យរីកចម្រើនហើយនឹងរុញគាត់ឲ្យកាន់តែរីកចម្រើនជាងមុនបាទបាទនឹងខ្ញុំចង់បន្ថែមមួយម៉ាត់ទៀតក្រឡប់វិវៈថាគឺនៅពេលគាត់ព្យាយាមទាំងថ្ងៃទាំងយប់ឲ្យគាត់មើលខ្លួនឯងឆ្លុះបញ្ចោតមើលខ្លួនឯងជំន िक्त ថាបើបសិនជាមើលទៅมันអាចគ្រប់គ្រងឲ្យដឹកនាំគេបានទេគាត់ខំប្រឹងប្រែងឲ្យគេហៅកសាងសមត្ថភាពខ្លួនឯងឲ្យប្រកាសថាគាត់អាចគ្រប់គ្រងនិងដឹកនាំគេបានហ្នឹងហើយបន្ទាប់មកនៅពេលដែលឯស្ថាប័នរបស់គាត់ចម្រុងចម្រើនជឿន ចាប់ផ្ដើមគិតរឿងមួយទៀតថាគាត់ត្រូវទៅជួយមនុស្សឲ្យបានរីកចម្រើនដើម្បីឲ្យមនុស្សដែលរីកចម្រើននឹងជួយរុញគាត់ឡើងទៅមកកម្រិតទៀតដើម្បីធ្វើតួបានកិច្ចទេពម្ដេចកាន់តែល្អអស្ចារ្យសូមអានសិភើធីបជីអ្នកមានពំពួលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសា